ការរៀបចំបញ្ជីគណនេយ្យមិនបានត្រឹមត្រូវផ្ដល់ហានិភ័យអ្វីខ្លះដល់អាជីវកម្មអ្នកជំនាញផ្នែកគណនេយ្យបានឲ្យដឹងថាការរៀបចំបញ្ជីគណនេយ្យក្រុមហ៊ុនមិនស្របតាមស្តង់ដារនិងត្រឹមត្រូវច្បាស់លាស់នឹងផ្ដល់នូវភាពលំបាកនិងបញ្ហាប្រឈមជាច្រើនដល់ម្ចាស់អាជីវកម្មនិងក្រុមហ៊ុនការធ្វើបញ្ជីគណនេយ្យមិនស្របតាមស្តង់ដារធ្វើឲ្យអ្នកគ្រប់គ្រងមិនដឹងពីការអនុវត្តជាក់លាក់លើចំណូលនិងចំណាយនិងមានផលលំបាកក្នុងការដំឡើងប្រាក់ខែឲ្យបុគ្គលិកម្យ៉ាងវិញទៀតបើសិនជាអ្នកគ្រប់គ្រងក្រុមហ៊ុនទាំងមូលរៀបចំបញ្ជីគណនេយ្យខុសធ្វើឲ្យការសម្រេចចិត្តខុសក្នុងការពង្រីកការងារនិងអាជីវកម្មក៏ខុសផងដែរវាបានន័យថានៅពេលដែលអាជីវកម្មរបស់ក្រុមហ៊ុនមួយទទួលបានផលចំណេញច្រើននោះគេនឹងពិនិត្យមើលការពង្រីកការវិនិយោគបន្ថែមប៉ុន្តែបើសិនជាបញ្ជីគណនេយ្យមិនត្រឹមត្រូវនិងមិនមានមូលដ្ឋានអំណះអំណាងអ្វីច្បាស់លាស់វាអាចធ្វើឲ្យការសម្រេចចិត្តវិនិយោគរបស់ម្ចាស់អាជីវកម្មខុសផងដែរលោករស់វណ្ណារាអគ្គនាយកនៃក្រុមហ៊ុន DAS Accounting Firm ជាក្រុមហ៊ុនគណនេយ្យពន្ធដារនិងចុះបញ្ជីស្របច្បាប់បានប្រាប់ KHB Media ថាបញ្ហាប្រឈមនិងហានិភ័យរបស់ម្ចាស់ក្រុមហ៊ុនជាមួយនឹងការរៀបចំបញ្ជីគណនេយ្យមិនបានត្រឹមត្រូវមាន2កត្តាក្នុងនោះខាងក្នុងនិងកត្តាខាងក្រៅលោកថាហានិភ័យនៃកត្តាខាងក្នុងគឺថាម្ចាស់ក្រុមហ៊ុននឹងត្រូវធ្វើការវិដំឡៃតាក់ទងទៅនឹងការដំឡើងប្រាក់ខែដល់បុគ្គលិកដោយផ្អែកទៅលើបញ្ជីគណនេយ្យរបស់ក្រុមហ៊ុនដែលរៀបចំបានច្បាស់លាស់ប៉ុន្តែបើរៀបចំបញ្ជីគណនេយ្យមិនបានត្រឹមត្រូវគឺมันអាចកំណត់នៅអត្ថប្រយោជន៍នានាជូនបុគ្គលិកដោយมันអាចដឹងនៅក្នុងចំណាយនិងចំណូលប្រចាំខែរបស់ខ្លួនបានច្បាស់លាស់มันអាចកំណត់ពីការដំឡើងប្រាក់បៀវត្សជូនបុគ្គលិកបានត្រឹមត្រូវនោះទេចំណែកកត្តាខាងក្រៅវិញបើសិនជាក្រុមហ៊ុនมันបានរៀបចំបញ្ជីគណនេយ្យបានត្រឹមត្រូវបានធ្វើឲ្យបាត់បង់ដៃគូសហការវិនិយោគព្រោះអ្នកវិនិយោគតែងតែពិនិត្យមើលលើបញ្ជីគណនេយ្យរបស់ក្រុមហ៊ុនទាំងផលចំណេញនិងចំណាយម្យ៉ាងវិញទៀតការកម្ចីប្រាក់ពីធនាគារដើម្បីពង្រីកអាជីវកម្មបន្ថែមគឺនឹងមើលទៅលើបញ្ជីគណនេយ្យនេះផងដែរបើសិនជាការរៀបចំបញ្ជីមិនបានត្រឹមត្រូវក៏ធនាគារមិនអាចផ្ដល់កម្ចីសម្រាប់អាជីវកម្មនេះទៀតផងម្យ៉ាងវិញទៀតការប្រជុំជាមួយពន្ធដារចំពោះបញ្ជីគណនេយ្យដែលរៀបចំបានត្រឹមត្រូវគឺមន្ត្រីពន្ធដារមិនសូវពិនិត្យមើលបញ្ជីរបស់យើងច្រើននោះទេប៉ុន្តែបើសិនជាខុសនៅពេលដែលក្រុមហ៊ុនទៅបង់ពន្ធជូនរដ្ឋហានិភ័យមួយចំពោះក្រុមហ៊ុនគឺអាចទទួលរងការផាកពិន័យពន្ធពីរដ្ឋផងដែរលោករស់វណ្ណារាបានបញ្ជាក់ទៀតថាក្រុមហ៊ុនអាជីវកម្មទាំងអស់ត្រូវមានបញ្ជីចំណូលសម្រាប់កត់ត្រាចំណូលរបស់ក្រុមហ៊ុននិងបញ្ជីចំណាយដែលចំណាយថវិកាទៅលើដំណើរការនានារបស់ក្រុមហ៊ុនព្រមទាំងបញ្ជីតារាងប្រាក់ខែសម្រាប់បុគ្គលិកទៅតាមទូរនីតិលោកបន្តថាដើម្បីរៀបចំបញ្ជីគណនេយ្យឲ្យបានត្រឹមត្រូវក្រុមហ៊ុនគួរមានឯកសារច្បាស់លាស់នៅពេលចំណាយនិងចំណូលថវិការបស់ក្រុមហ៊ុនការរៀបចំបញ្ជីគណនេយ្យឲ្យបានត្រឹមត្រូវគឺត្រូវរៀបចំឯកសារឲ្យបានត្រឹមត្រូវការចេញវិក័យប័ត្រទាំងចំណាយនិងចំណូលដោយរក្សាទុកឲ្យមានលំដាប់លេខរៀងជាភាពងាយស្រួលក្នុងការរៀបចំចងក្រងជាបញ្ជីរបស់ក្រុមហ៊ុនកុំឲ្យមានការបាត់បង់ដោយមិនដឹងខ្លួន